នគរបជនជាទីគោរពការការពីសន្តិសុខនៅតាមស្ថាប័នរបវជនជាតិស្វីសក្នុងទីក្រុង Zurich នៃប្រទេសស្វីសកាន់តែតឹងរ៉ឹងជាងមុនបន្តទៅមានការវិប្រហាដោយកំបិតនេះគឺយោងទៅតាមការជប់ផ្សាយដោយទីភ្នាក់ងារសហព័ត AMI EP នៅថ្ងៃទី4ខែមិនិលឆ្នាំ2024 Polycron Zurich នៃប្រទេសស្វីសបាននិយាយនៅថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះថាពួកគេកំពុងดำឡើងកម្រិតការព ਿਆ សន្តិសុខតាមមុខស្ថាប័នរបស់ជនជាតិស្វីសបន្ទាប់ពីមានការវាយប្រហារដោយកំបិតលួបរោះជនជាតិស្វីស Autodock ម្នាក់បណ្តាលឲ្យរងរបួសធ្ងន់កាលពីចុងសប្តាហ៍នេះបើយោងតាមការជិងផ្សាយដោយទីផ្នែកសារព័ត៌មាន RFP នៅថ្ងៃច័ន្ទទី4ខែមីនាឆ្នាំ2024 ពលីនៅក្នុងទីក្រុងធំបំផុតរបស់ស្វីសមួយនេះបានអាយដឹងថាបុរសអាយុ50ឆ្នាំម្នាក់ត្រូវបានរកឃើញដោយរបបយ៉ាងធ្ងន់ធ្ងរដោយសារតែការវាយប្រហារការពីរលងាយថ្ងៃសៅមកនៅក្នុងដំបន់ហើយបុរសវ័យជំទង់ជួនជាស្វីសអាយុ15ឆ្នាំម្នាក់ដែលគេសង្ស័យថាគឺជាជនល្មើសត្រូវបានចាប់ខ្លួននៅក្នុងដំណើរការកាត់ក្តី។ ពលិកបាននិយាយទៀតថាពួកគេបានពិគ្រោះយោបល់ជាមួយនឹងស្ថាប័នរបស់ជំនាញជីវសាស្ត្រផ្សេងផ្សេងទៀតនៅក្នុងទីក្រុងក្រោយកើតឧប្បត្តិហេតុនេះហើយសម្រាប់ຈັດដំឡើងការការពារសន្តិសុខ២ត្រឹមតៃនៅក្នុង within ស្ថាប័នទៅជាវិធីនាកា pronged ប្រយ័ក្នខ្ពួរ ក៏បញ្ជាក់ផងដែរថាគេមិនទាន់ច្បាស់ទេអំពីហេតុផលនៃការវិប្រហានេះប៉ុន្តែបើតាមប៉ូលីសនៅក្នុងតំបន់ Cantonal Zurich និងការិយាល័យរដ្ឋអង្គការយុវជនដែរទទួលបន្ទុកលើការស៊ើបអង្កេតកំពុងពិនិត្យលទ្ធភាពដែរថាវាអាចជាអุกម្មប្រឆាំងជនជាតិអ៊ីស្រាអែល ບໍລິី مي ກົງឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິី مي ກົງឡែនផ្ដំជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ